រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី4ខែសីហាឆ្នាំ2020នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែសីហាឆ្នាំ2020ក្រសួងធនធានទឹកបានឲ្យដឹងថាតាមរយៈនៃការវិវត្តនិងប្រែប្រួលជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុសង្កេតឃើញថាកម្ពុជាទទួលរងឥទ្ធិពលពីជ្រលងសម្ពាធទាបនិងខ្យល់មូសុងនិរដីខ្សោយស្ថានភាពបែបនេះបានធ្វើឲ្យមួយបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាពី25ទៅ27អង្សាសេនិងសីតុណ្ហភាពអតិបរមាពី30ទៅ32អង្សាសេភ្លៀងនឹងបន្តធ្លាក់ក្នុងកម្រិតបរិមាណកើនឡើងពីតិចទៅច្រើនជាលំដាប់ទន្ទឹមនឹងវិសាលភាពរីករាយប៉ាយផងដែរ២បណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានសីតុណ្ហភាពអបបរមាពី23ទៅ25អង្សាសេនិងសីតុណ្ហភាពអតិបរមាពី28ទៅ30អង្សាសេនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយនៅក្នុងកម្រិតពីតិចទៅច្រើន៣បណ្ដាខេត្តនៅតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាពី24ទៅ26អង្សាសេនិងសីតុណ្ហភាពអតិបរមាពី30ទៅ32អង្សាសេនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយនៅក្នុងកម្រិតពីតិចទៅបង្គួរដោយឡែកនៅថ្ងៃទី5ទី6ខែសីហាអាចនឹងមានភ្លៀងខ្លាំងកើតឡើងជាមួយគ្នានេះក្រសួងអំពាវនាវសូមប្រជាពលរដ្ឋបន្តប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះខ្យល់កន្ត្រាក់និងរលកសមុទ្រដែលនៅបន្តកើតមាន